ស្វាគមន៍ប្រិយមិត្តអរគ្នាមកកានឆ្នោស៊ីកាដេតចាក្នុងកម្មវិធីរៀបរាប់រឿងប៉ាត់កម្មវិធីរៀបរាប់រឿងប៉ាត់គឺជាកម្មវិធីសម្រាប់ប្រិយមិត្តអរគ្នាចូលរួមជាមួយនឹងឆ្នោស៊ីកាដេតចាកម្មវិធីនេះគឺបើកបង្ហាញឲ្យប្រិយមិត្តអរគ្នារៀបរាប់រឿងប៉ាត់របស់ប្រិយមិត្តដូចជាការជួបរឿងរ៉ាវភ័យរន្ធត់ឬពពួកអមនុស្សជាដើមនៅក្នុងវីដេអូមួយនេះប្រិយមិត្តអរគ្នានឹងបានរីករាយសង្កេតជាមួយនឹងការរៀបរាប់របស់ប្រិយមិត្តម្នាក់មានឈ្មោះថាវីរៈគាត់បានជួបរឿងរ៉ាវភ័យរន្ធត់ចំនួន7ថ្ងៃជាប់គ្នាបន្ទាប់ពីគាត់បានសាងភ្នួរតារឿងរ៉ាវរបស់គាត់នឹងទៅជាយ៉ាងណាមកទស្សនាការរាយរ៉ាប់នៅក្នុងឆ្នោរបស់ស៊ីការ៉េតចាទាំងអស់គ្នារឿងរ៉ាវមួយនេះបានកើតឡើងកាលពីមួយឆ្នាំជាងមុនរបស់ប្អូនប្រុសម្នាក់មានឈ្មោះថាវីរៈរស់នៅខេត្តព្រៃវែងភូមិចំពូវត្តឃុំថ្នោតស្រុកកញ្ជ្រៀចរឿងរ៉ាវទាំងអស់នេះបានដកជាប់នៅក្នុងអារម្មណ៍របស់វីរៈមកដល់ពេលបច្ចុប្បន្នរហូតមកហើយវីរៈមិនដែលប្រាប់រឿងរ៉ាវទាំងអស់នេះទៅនរណានោះទេព្រោះគិតថានៅពេលដែលគាត់បានប្រាប់រឿងនេះទៅនរណាម្នាក់នោះគេនឹងគិតថាគាត់ជាមនុស្សរវើរវាយនិងជាមនុស្សឆ្កួតមិនខាននោះទេព្រោះរឿងរ៉ាវដែលវីរៈបានជួបនោះវាពិតជាគួរឲ្យខ្លាចបំផុតសម្រាប់គេនិងដកជាប់ក្នុងអារម្មណ៍របស់គេជានិច្ចតើរឿងរ៉ាវនេះនឹងទៅជាយ៉ាងណាសូមរីករាយសង្កេតនិងទស្សនាដូចតទៅនៅក្នុងឆ្នាំ2022នៅពេលដែលជីដូនរបស់វីរៈបានលាចាកលោកទៅវីរៈក៏បានសម្រេចចិត្តថានឹងសាងភ្នួសដើម្បីតបស្នងសងគុណទៅជីដូនរបស់គេប៉ុន្តែតាមរយៈការសាងភ្នួសនៅវត្តដែលមានឈ្មោះថាក្រឡាមេឃរបស់វីរៈចំនួន7ថ្ងៃនោះគេបានជួបរឿងចម្លែកចម្លែកនិងគួរឲ្យខ្លាចជាច្រើនទាំង7ថ្ងៃជាប់ជាប់គ្នានៅពេលដែលគេបានសាងភ្នួសនៅថ្ងៃដំបូងក្នុងនាមជាភិក្ខុសង្ឃានោះវីរៈបានប្រាប់ថាគេចាប់ដើមមានអារម្មណ៍ថាមានអ្វីកំពុងតែតាមគេរហូតដល់ថ្ងៃទី1នៅពេលដែលវីរៈបានទៅសឹងនៅឯផ្ទះមុនពេលទៅសឹងនៅឯវត្តស្រាប់តែមាននារីម្នាក់វ័យ30ឆ្នាំជាងផ្លាយបានឡើងមកលើផ្ទះរបស់វីរៈប៉ុន្តែការឡើងមកនោះគឺមិនបានចូលទៅក្នុងផ្ទះរបស់វីរៈនោះទេដំបូងឡើយវីរៈនឹកស្មានថានោះគឺជាមនុស្សប៉ុន្តែក៏ពិតនោះគឺមិនមែនជាមនុស្សនោះទេលុះដល់រាត្រីថ្ងៃទី2នៃការរំលាយសពរបស់យាយវីរៈនៅពេលដែលវីរៈសម្លឹងមើលទៅក្នុងកម្មវិធីទាំងទឹកមុខសោកសៅហើយនៅពេលដែលគេបានចោលភ្នែកទៅដាំពោមុខមែនស្រាប់តែគេបានឃើញខ្មោចបំពេកូននៅលើដាំពោនោះយ៉ាងគួរឲ្យខ្លាចទោះជាសម្លេងនោះមិនឮដល់ត្រចៀករបស់វីរៈប៉ុន្តែវីរៈហាក់បីដូចជាដឹងថាសម្លេងបំពេកូននោះគឺយ៉ាងក្រលួចនិងគួរឲ្យព្រឺរោមជាខ្លាំងនៅពេលដែលបានឃើញទស្សនភាពមិនគួរឲ្យជឿបែបនេះហើយអ្វីដែលគេមិនដែលជឿថាលើលោកនេះពិតជាមានខ្មោចនៅពេលនេះគេបានជឿហើយថាវាពិតជាមានមែនរោមដៃរបស់វីរៈចាប់ដាំបាសឆ្អឹងខ្នងរបស់គេចាប់ដាំព្រឺស្ទើរតែរកពាក្យអ្វីផ្ទឹមពុំបានប៉ុន្តែអ្វីដែលគេអាចធ្វើបាននោះគឺត្រូវតាំងចិត្តថាកុំខ្លាចនិងគិតថាខ្លួនគឺជាភិក្ខុសង្ឃមិនត្រូវខ្លាចនោះទេលុះដល់ថ្ងៃទី3នៃការសាងភ្នួសវីរៈបានសម្រេចចិត្តថានឹងទៅសឹងឯវត្តជាលើកដំបូងប៉ុន្តែអារម្មណ៍របស់គេនៅតែគិតថាមានអ្វីតាមគេបន្តទៀតហើយលុះដល់យប់ដំបូងព្រះចៅអធិការក៏បានសម្រេចចិត្តឲ្យវីរៈទៅស្នាក់នៅជាមួយនឹងលោកតាតែម្ដងព្រោះលោកតាគឺសឹងតែអងឯងនៅពេលនោះវីរៈបានប្រាប់ថានៅពេលប្រហែលជាម៉ោង10យប់វីរៈចាប់ផ្ដើមត្រជាក់រាងកាយហើយលោកតាបានផ្ដាំទៅវីរៈថានៅពេលដែលលោកឯងបានឃើញអ្វីក៏ដោយហាមដាច់ខាតមាត់ផ្ដេសផ្ដាសឲ្យសោះនៅពេលដែលបានលើបណ្ដាំរបស់លោកតាហើយវីរៈបានដឹងថាលោកតាសំដៅទៅលើអ្វីប៉ុន្តែវីរៈមិនបានចាប់អារម្មណ៍និងគិតថាពពួកអមនុស្សតាមមកដល់វត្តនោះទេលោកនៅពេលដែលវីរៈបានចាប់ផ្ដើមសម្រាកក្បែរមាត់បង្អួចបាត់បន្តិចស្រាប់តែគេបានលើសំឡេងសម្រាប់ជើងមនុស្សដើរនៅខាងក្រោមកត់លោកជាច្រើនអារម្មណ៍របស់វីរៈចាប់ផ្ដើមផិតផ័យជាខ្លាំងនិងព្យាយាមសូត្រធម៌តាំងស្មារតីហើយនៅពេលដែលគេបានឃើញមេឃត្រជាក់ខ្លាំងពេកវីរៈក៏បានសម្រេចចិត្តថានឹងទៅបិទបង្អួចដោយសារតែមេឃត្រជាក់ប៉ុន្តែអ្វីដែលមិននឹកស្មាននោះ
គឺស្រាប់តែមានខ្មោចបានចេញពីក្រៅបង្អួចចេញមករកវីរៈដែលធ្វើឲ្យគេភ័យស្ទើរតែកាំងបេះដូងស្លាប់ទៅហើយប៉ុន្តែនៅពេលនោះគេបានព្យាយាមទប់អារម្មណ៍និងបានចេញពីគាត់ភ្លាមភ្លាមតែម្ដងមិនហ៊ានប្រាប់អ្នកណាព្រោះខ្លាចព្រះសង្ឃផ្សេងខ្សោយដែលបានបូជាសង្ឃហើយនៅតែខ្លាចខ្មោចទៀតបន្ទាប់មកវីរៈក៏បានសម្រេចចិត្តពឹងពាក់លោកមួយអង្គដើម្បីជួយទេទៅក្រុមគ្រួសាររបស់វីរៈដើម្បីយកគេត្រឡប់ទៅផ្ទះវិញនៅពេលដែលបងប្រុសរបស់វីរៈបានយកម៉ូតូមកនប់វីរៈត្រឡប់ទៅផ្ទះវិញនៅតាមផ្លូវពីវត្តទៅផ្ទះរបស់គេគឺមានចម្ងាយឆ្ងាយបន្តិចហើយអំឡុងពេលនោះផងដែរគេចាប់ផ្ដើមនៅទៅភ័យបន្តហើយចាប់ផ្ដើមព្រឺសម្បល់នៅពេលដែលគេបានធ្វើដំណើរនៅតាមផ្លូវនោះលុះដល់ថ្ងៃទី4វីរៈក៏បានសម្រេចចិត្តថានឹងទៅឆានចង្ហាន់នៅឯវត្តរីឯពេលយប់និងមកសឹងនៅឯផ្ទះវិញនេះក៏ដោយសារតែភាពភ័យខ្លាចរបស់វីរៈប៉ុន្តែនៅពេលនោះម្ដាយរបស់វីរៈក៏បានស្ដីបន្ទោសទៅកាន់គេថាមិនគួរណាបួសហើយមកសឹងនៅឯផ្ទះខ្លួនឯងនោះទេនៅពេលដែលបានឃើញម្ដាយស្ដីបន្ទោសបែបនេះហើយវីរៈក៏បានសម្រេចចិត្តថានឹងទៅសឹងឯវត្តវិញនៅក្នុងថ្ងៃទី4តែម្ដងប៉ុន្តែវីរៈមិនបានទៅសឹងនៅឯកុដិរបស់លោកតាបន្តទៀតនោះទេគឺនឹងទៅសឹងនៅឯកុដិរបស់លោកនេនវិញម្ដងនាយយប់នោះវីរៈបានប្រាប់ថាហាក់បីដូចជាធូរស្បើយបន្តិចហើយព្រោះវីរៈបានសឹងជាមួយនឹងលោកនេនដល់ទៅ 3-4 អង្គឯណោះប៉ុន្តែនាយយប់ជ្រៅនៅពេលដែលវីរៈចាប់ផ្ដើមចង់ទៅបាត់ជើងតូចហើយក៏បានត្រឡប់មកវិញនៅពេលដែលគេបានក្រឡែកមើលទៅព្រៃក្បែរនោះស្រាប់តែគេបានឃើញវិញ្ញាណខ្មោចមួយស្លៀកពាក់យ៉ាងស្អាតបាតនិងមានគ្រឿងអលង្ការចែងចាំងមិនធ្វើឲ្យវីរៈភិតភ័យដូចថ្ងៃមុននោះទេលុះដល់ថ្ងៃទី5នាពេលថ្ងៃវីរៈក៏បានទៅលេងផ្ទះមួយថ្ងៃរីឯពេលល្ងាចទើបត្រឡប់មកវត្តវិញនៅពេលនោះលោកតាក៏បានចោទសួរទៅវីរៈថាតើប៉ុន្មានថ្ងៃនេះលោកបានឃើញអ្វីចម្លែកដែរទេនៅពេលដែលវីរៈបានលើលោកតាបានចោទសួរបែបនេះហើយវីរៈក៏បានរៀបរាប់ហេតុការណ៍ដែលគេបានជួបទៅកាន់លោកតាទាំងអស់លោកតាក៏បានសួរបន្តទៀតថាតើលោកចង់ឃើញទៀតដែរឬទេក្រំតែវីរៈលើបែបនេះវីរៈចាប់ផ្ដើមខ្លាចនិងប្រាប់ថាមិនចង់ឃើញទៀតទេពេលនោះលោកតាក៏បាននាំវីរៈទៅនៅពេលដែលវីរៈបានដើរតាមលោកតាទៅដល់ទីតាំងហើយវីរៈក៏បានសួរទៅកាន់លោកតាថាលោកតានាំគេមកទីនេះដើម្បីអ្វីលោកតាក៏បានប្រាប់ទៅវិញថាមកមើលខ្មោចត្រង់ទៅលើពាក្យនេះភ្លាមវីរៈចាប់ផ្ដើមព្រឺសម្បល់តែម្ដងពេលនោះលោកតាក៏បានឲ្យវីរៈសម្លឹងមើលទៅខាងលើដើមឈើនៅលើប្រកេះរបស់វីរៈនៅពេលដែលគេបានសម្លឹងមើលទៅតាមលោកតាស្រាប់តែគេបានឃើញខ្មោចបំពេកូនយ៉ាងក្រលួចអ្វីដែលគេចងចាំនោះគឺសម្លេងបំពេកូននោះគឺប៉ិតជាពិរោះខ្លាំងណាស់លុះដល់យប់ថ្ងៃទី6វីរៈក៏បានសម្រេចចិត្តថានឹងទៅសឹងនៅឯផ្ទះវិញម្ដងជាថ្ងៃដែលរៀបរងបន់សម្រាប់បន់7ថ្ងៃនៅថ្ងៃស្អែកសម្រាប់យាយរបស់វីរៈនាថ្ងៃនោះវីរៈបានប្រាប់អំពីអ្វីដែលគេបានឃើញទៅកាន់លោកតារបស់គេទាំងអស់ប៉ុន្តែលោកតារបស់គេបានប្រាប់ថាត្រូវតែតាំងចិត្តនិងសូត្រធម៌ជាធម្មតាទៅលុះដល់យប់ឡើងម៉ោងប្រហែលជា10យប់នៅពេលដែលវីរៈចាប់ផ្ដើមសមាធិមុនចូលសឹងស្រាប់តែមានអ្វីបានហៅគេនៅពេលដែលវីរៈបានចុះមកខាងក្រោមផ្ទះរកមើលក៏បានឃើញមានមនុស្សម្នាក់អង្គុយនៅពីមុខផ្ទះនៅពេលដែលវីរៈបានទៅសួរនាំមនុស្សម្នាក់នោះបានប្រាប់ថាគាត់កំពុងតែរងចាំដេចគុណនៅពេលដែលបានលឺបែបនេះហើយវីរៈចាប់ដាំឆ្ងល់ព្រោះវីរៈគឺមិនចេះអ្វីនោះទេដោយសារតែវីរៈគឺទៅតែសាងភ្នួរតែប៉ុណ្ណោះពេលនោះវីរៈទៅតែដឹងថាកាប៉ាត់គឺគេកំពុងតែនិយាយជាមួយនឹងវិញ្ញាណខ្មោចសោះព្រោះខ្មោចម្នាក់នោះបានប្រាប់ថាខ្ញុំគឺជាវិញ្ញាណខ្មោចលោកបងមកទីនេះត្រឹមតែវិញ្ញាណតែប៉ុណ្ណោះនៅពេលដែលវីរៈបានដឹងបែបនេះហើយវីរៈបានសួរទៅវិញថាតើហេតុអ្វីបានជាតាមអាត្មារហូតមកខ្មោចម្នាក់នោះក៏បានប្រាប់ទៅវិញថាចង់ឲ្យលោកបងជួយដោយសារតែខ្លួនគឺជាពពួកខ្មោចអនាថានៅពេលដែលបានដឹងបែបនេះហើយវីរៈក៏បានប្រាប់ទៅវិញថាបើសិនជាចប់បន7ថ្ងៃរបស់យាយវីរៈសិននឹងធ្វើបនព្រះរតនត្រ័យឲ្យខ្មោចមួយនោះគ្រាន់តែវីរៈបានប្រាប់ពាក្យនេះភ្លាមខ្មោចនោះក៏បានបាត់ទៅហើយវីរៈក៏បានភ្ញាក់ពីសមាធិតែម្ដងនៅពេលនោះហើយគឺជាអ្វីដែលវីរៈស្ទើរតែមិនជឿបើសិនជានិយាយបែបលេងសើចគេគិតថាវាប្រៀបបានដូចជាក្នុងភាពយន្តដូចឆ្នេះឯង
លោកដល់ថ្ងៃទី7បានមកដល់ជាពេលដែលវីរៈបានឃើញទស្សនភាពគួរឲ្យខ្លាចជាច្រើនមុនថ្ងៃមុនទៀតពេលខ្លះនៅពេលដែលលោកសង់បានសុតមុនគេបានឃើញខ្មោចដណ្ដើមស្រីប៉ែធ្វើឲ្យវីរៈចាប់ដើមភ័យខ្លាចស្ទើរតែសន្លប់ទៅហើយហើយគេមិនអាចបំភ្លេចពីទស្សនភាពដែលគេបានឃើញទាំងអស់នោះទេហើយចាប់តាំងពីសឹកធ្វើជារាធម្មតាវិញវីរៈនៅតែឃើញប្រលឹងខ្មោចដដែលប៉ុន្តែមិនញឹកញាប់ដោយការពី7ថ្ងៃនោះទេវីរៈបានប្រាប់បន្តទៀតថាការពីជប់មួយនៅពេលដែលវីរៈបានជិះម៉ូតូឆ្លងកាត់ព្រៃកស៊ូដ៏ធំមួយបន្ទាប់ពីត្រឡប់មកពីព្រេសិនទេសិននៅឯខេត្តកំពង់ចាមនៅពេលនោះនៅពេលដែលគេបានជិះម៉ូតូឆ្លងកាត់ព្រៃកស៊ូម្ដុំពីមចខេត្តព្រៃវែងនៅពេលនោះខ្យល់បានបោកបក់មកលះលះសំឡេងស្លឹកឈើឮក្រេកក្រោកស្រាប់តែពេលនោះបានលេចចេញខ្មោចមួយដែលមានរូបរាងពណ៌ខ្មៅយ៉ាងធំហើយខ្មោចមួយនោះបានហោះដេញតាមគេតែម្ដងវីរៈបានចងចាំអារម្មណ៍របស់គេនៅពេលនោះច្បាស់ខ្លាំងណាស់ថាគេប្រហែលជាមិនរស់ទេដៃរបស់គេប្រឹងតែបូកយ៉ាទៅមុខរហូតដោយមិនដឹងថាខ្លួនឯងអាចមានជីវិតបន្តទៀតនោះទេនៅពេលដែលគេបានជួបហេតុការណ៍នេះហើយវីរៈបានបន្ថែមទៀតថាលោកតាបានប្រាប់វីរៈថាគឺវីរៈមាននិស័យជាមួយនឹងខ្មោចទើបបានជាគេឃើញខ្មោចបែបនេះប៉ុន្តែទោះជាយ៉ាងណាក៏ដោយវីរៈតែងតែចាប់អារម្មណ៍ថាគឺគេតែងតែឃើញគ្រោះថ្នាក់ចរាចរណ៍ស្ដែងស្ដែងតាមទៀតផងមិនត្រឹមតែឃើញខ្មោចតែមួយមុខនោះទេចាប់តាំងពីថ្ងៃនោះមកវីរៈមិនដែលហាមាត់ប្រាប់រឿងរ៉ាវទាំងអស់នេះទៅអ្នកណានោះទេដោយសារតែគេគិតថានៅក្នុងសម័យថ្មីនេះគ្មានអ្នកណាម្នាក់ជឿទៅលើអបិយជំនឿនោះទេទើបបានជាគេលាក់បាំងរឿងទាំងអស់នេះរហូតមកនៅពេលដែលបានឃើញ Channel របស់ Secret Jar ទើបវីរៈក៏បានសម្រេចចិត្តប្រាប់រឿងនេះតែម្ដងដើម្បីចែករំលែកទៅកាន់ប្រិមត្តទាំងអស់គ្នាមុនពេលដែល Channel របស់ Secret Jar បានសម្រេចចិត្តថាយករឿងរ៉ាវនេះមកចែករំលែកទៅកាន់ប្រិមត្តខ្ញុំបានសួរសំណួរជាច្រើនទៅកាន់វីរៈវីរៈគឺមិនដែលមានជំងឺរវើរវាយឬប្រវត្តិប្រាថ្នាពីមុននោះទេសំបីតាបារីស្រាក៏គេស្អប់ផងដែរដូច្នេះថាតើទស្សនភាពដែលគេបានឃើញនោះគឺជាអ្វីឲ្យប៉ិតប្រកបបន្ទាប់ពីវីរៈបានរៀបរាប់រឿងរ៉ាវរបស់ខ្លួនមកកាន់ឆ្នោតស៊ីក្រេតចាអស់ហើយគាត់ប៉ិតជាអរគុណខ្លាំងណាស់ដែលបានរៀបរាប់រឿងរ៉ាវរបស់ខ្លួនទៅកាន់ប្រិមិត្តក៏ដូចជាអេដមីនផងដែរសង្ឃឹមថាប្រិមិត្តនឹងស្ដាប់ដោយការពិចារណានិងស្វែងយល់ដោយខ្លួនឯងថាតើអ្វីដែលគាត់បានឃើញនោះគឺជាការប៉ិតឬក៏ជាអ្វីអរគុណប្រិមិត្តសម្រាប់ការទស្សនាហើយក៏សូមអធិស្ឋានផងដែរបើសិនជាការរៀបរាប់នៅក្នុងវីដេអូមួយនេះការប្រាប់ពាក្យពេចន៍មិនត្រូវដោយសារតែវីដេអូមួយនេះគឺជាប់ទាក់ទងជាមួយនឹងព្រះសង្ឃដូច្នេះហើយការប្រាប់ពាក្យពេចន៍គឺមិនត្រូវ 100% នោះទេបើសិនជាប្រិមិត្តទាំងអស់គ្នាចង់ចូលរួមរៀបរាប់រឿងពិតរបស់ប្រិមិត្តដែលធ្លាប់ជួបកន្លងមកពីពពួកអមនុស្សក៏ដូចជារឿងរ៉ាវរន្ធត់ប្រិមិត្តទាំងអស់គ្នាអាចតាក់ទងមកកាន់ Channel Secret Jar បានដែលមានលេខទូរស័ព្ទនៅខាងក្រោម Comment ភ្ជាប់ជាមួយនឹង Telegram ដូច្នេះកម្មវិធីរៀបរាប់រឿងពិតសូមអរគុណសូមជម្រាបលា